រោងចក្រកែច្នៃស្បែកខេត្តព្រះសីហនុដែលវាយតម្លៃប៉ះពាល់បរិស្ថានត្រូវបានកែលម្អបាន80%ហើយរោងចក្រកែច្នៃស្បែករបស់ក្រុមហ៊ុន CS10 Co Ltd ស្ថិតនៅក្នុងភូមិរទ្ធី1ឃុំកែវផុសស្រុកស្ទឹងហាវខេត្តព្រះសីហនុត្រូវបានអនុវត្តវិធានការកែលម្អលើការគ្រប់គ្រងសំណល់រាវបន្ទាប់ពីក្រសួងបរិស្ថានបានចេញបញ្ជាកែប្រែទប់ស្កាត់ការបំពុលបរិស្ថានដោយសារការបញ្ចេញកាកសំណល់រាវកខ្វក់ដែលប៉ះពាល់ដល់បរិស្ថាននាពេលកន្លងមកជាស្ដែងនៃការអនុវត្តវិធានការកែលម្អរួមទាំងការកសាងអាងប្រព្រឹត្តកម្មសំណល់រាវរហូតមកដល់ពេលនេះសម្រេចបានចំនួន 80% និងគ្រោងនឹងបញ្ចប់នាខែឧសភាឆ្នាំ2026ខាងមុខនេះសូមបញ្ជាក់ផងដែរថារោងចក្រកែច្នៃស្បែកនេះបានសន្យាអនុវត្តវិធានការសម្អាតអនាម័យបរិស្ថានឲ្យបានស្អាតនិងធ្វើការដកបំពង់ទុយោខ្មៅចេញពីស្រះស្តុកចុងក្រោយកុំឲ្យមានហូរទឹកចេញពីស្រះស្តុកមុនពេលដំណើរការផលិតកម្មនិងការបញ្ចេញសំណល់រាវឲ្យបានត្រឹមត្រូវឡើងវិញជាមួយនេះរោងចក្របានយល់ព្រមបន្តអនុវត្តវិធាន